មាន់ចំហុយទឹកស៊ីអ៊ីវមួយមុខនេះរៀងប្លែកតិចទេប៉ុន្តែរសជាតិរបស់គេហ្នឹងគឺឆ្ងាញ់ខ្លាំងមែនទែនហ្មងជាពិសេសសម្រាប់បងប្អូនដែលចូលចិត្តសាច់មាន់ណាអាចសាកបានសាច់មាន់យើងចំហុយចេញមកគឺឡើងទន់ផុយល្អចូលជាតិឆ្ងាញ់ជាពិសេសគឺមានជាតិ juicy នៅក្នុងហ្នឹងហ្មងសម្រាប់សាច់មាន់គឺខ្ញុំមានជាភ្លៅមាន់ចំនួន2ភ្លៅអានេះគឺមានចំនួនកន្លះគីឡូហើយយើងឆូតវាឆ្នូតឆ្នូតអញ្ចឹងទៅដើម្បីឲ្យយើងប្រឡាក់ទៅវាចូលជាតិល្អសម្រាប់មាន់នេះបងប្អូនចង់ប្រើជាមាន់ទាំងមូលហ្មងមាន់មួយចំហៀងឬក៏ផ្នែកកន្លែងណាផ្សេងក៏បានដែរគ្រាន់តែថាបើសិនជាយើងប្រើផ្នែកទ្រូងមាន់គឺវារៀងខ្សោះអត់សូវឆ្ងាញ់អញ្ចឹងណាប៉ុន្តែបើយើងឆូតវាទុកមួយដុំហើយយើងមករៀបចំគ្រឿងសម្រាប់យើងប្រឡាក់ជាមួយមាន់ហ្មងសម្រាប់គ្នាយើងប្រើមួយដុំប្រហែលជាប៉ុនមេជើងមកខ្ទឹមសយើងមាន4 5កពឹសអានេះដំឲ្យវាបែកបែកអញ្ចឹងទៅដើម្បីវាចេញក្លិនបានល្អហើយម្ទេសនេះគឺម្ទេសម៉ាឡេណាបងប្អូនដាក់ក៏បានអត់ក៏បានដែរប៉ុន្តែបើសិនជាយើងបានដាក់ទៅធ្វើឲ្យក្លិនហ្នឹងគឺកាន់តែឈ្ងុយថែមទៀតតែបើយើងហាន់ហើយយើងយកវាមកដាក់ចូលជាមួយសាច់មាន់មកហើយយើងមើលលាយទឹកគ្រឿងហ្មងប្រេងខ្យងខ្ញុំប្រើ2ស្លាបព្រាបាយទឹកស៊ីអ៊ីវធម្មតា3ស្លាបព្រាបាយទឹកស៊ីអ៊ីវខាប់1ស្លាបព្រាបាយម្សៅស៊ុប1ស្លាបព្រាកាហ្វេប៊ីចេងមួយចិបស្ករ2ស្លាបព្រាកាហ្វេជាមួយនឹងទឹកឆ្អិនបន្តិចដែរយើងដាក់ចូលហើយកូរច្របល់គ្រឿងទាំងអស់នឹងឲ្យចូលជាសព្វល្អហើយគ្រឿងទាំងអស់នេះគឺយើងភ្លក់បាននេះណាបងប្អូនអត់អីទេបន្ទាប់ពីនឹងមកគឺយើងយកគ្រឿងទាំងអស់ហ្នឹងមកប្រឡាក់ជាមួយនឹងមាន់របស់យើងហ្មងសម្រាប់មាន់របស់ខ្ញុំនេះគឺកន្លះគីឡូបងប្អូននិយាយទៅគ្រឿងទឹកទាំងអស់ហ្នឹងខ្ញុំប្រឡាក់តែពាក់កណ្ដាលទេដោយសារតែវារៀងច្រើនដែរអញ្ចឹងណាហើយសម្រាប់ទឹកគ្រឿងដែលយើងភ្លក់មិញហ្នឹងបងប្អូនយករសជាតិរៀងប្រៃផ្អែមព្រោះអីមាន់ចំហុយគឺវាអត់ចូលជាតិទាំងស្រុងទេអញ្ចឹងហើយយើងអាចយករៀងប្រៃបន្តិចក៏បានដែរយើងប្រឡាក់សាច់មាន់ជាមួយនឹងទឹកគ្រឿងមិញហ្នឹងណាប្រឡាក់ឲ្យចូលជាតិប្រហែលជាខ្ទង់5ទៅ6នាទីហើយគឺយើងអាចរៀបចំយកទៅចំហុយបានហើយហើយសម្រាប់គ្រឿងខ្ញីខ្ទឹមសម្ទេសជាមួយទឹកដែលយើងប្រឡាក់ហ្នឹងដាក់ចូលទាំងអស់មកយើងដាក់ចំហុយវាចោលហើយយើងមករៀបចំគ្រឿងផ្សេងផ្សេងទៀតអានេះគឺខ្ទឹមសខ្ញុំច្រាំប្រហែលជា7 8កពឹសយើងមានស្លឹកខ្ទឹម3 4ស្លឹកហាន់ជាកង់នេះខ្លីៗអញ្ចឹងមកហើយបើសិនជាបងប្អូនមានជីវ៉ាន់ស៊ុយដាក់ទៀតណាក្លិនគឺកាន់តែឈ្ងុយហ្មងសម្រាប់មាន់នេះគឺយើងចំហុយប្រហែលជាខ្ទង់20នាទីគឺវាឆ្អិនមកល្មមឯណាបងប្អូនប៉ុណ្្នឹងគឺមកឆ្ងាញ់ហ្មងគឺវាទន់ល្មមហើយវានៅមានជាតិ juicy ក្នុងនឹងអញ្ចឹងទៅយើងលើកមាន់ដាក់ចុះហើយយើងមកបំពងខ្ទឹមសដែលយើងបានច្រាំហើយមិញហ្នឹងបំពងឲ្យវាឡើងក្រហមហើយសាច់មាន់របស់យើងហ្នឹងយើងរោយស្លឹកខ្ទឹមជាមួយជីវ៉ាន់ស៊ុយហើយយើងយកខ្ទឹមដែលយើងបានបំពងមិញហ្នឹងចាក់ទាំងប្រេងឆាក្តៅក្តៅពីលើនឹងមកស្លឹកខ្ទឹមជាមួយនឹងជីវ៉ាន់ស៊ុយពេលដែលយើងចាក់ប្រេងក្តៅពីលើអញ្ចឹងធ្វើឲ្យវាជះក្លិនកាន់តែឈ្ងុយជាងមុនទៀតជាពិសេសក្លិនខ្ទឹមបំពងរបស់យើងហ្នឹងឈ្ងុយហើយញ៉ាំជាមួយទៅគឺឆ្ងាញ់ហ្មងប៉ុន្តែបើសិនជាបងប្អូនអត់ចង់ប្រើប្រេងឆាក្តៅស្រោចពីលើអញ្ចឹងក៏បានដែរយើងគ្រាន់តែបំពងខ្ទឹមសរបស់យើងហ្នឹងហើយយើងស្រង់យកតែខ្ទឹមបំពងដាក់ញ៉ាំជាមួយក៏បានដែរណាក្លិនរបស់វាគឺកាន់តែឈ្ងុយតែបើសិនជាបងប្អូនរោយតែស្លឹកខ្ទឹមជាមួយជីវ៉ាន់ស៊ុយហើយយើងអត់ដាក់ខ្ទឹមបំពងញ៉ាំជាមួយគឺអត់សូវឆ្ងាញ់មែនទេហើយសម្រាប់សាច់មាន់ដោយដែលខ្ញុំបានបញ្ជាក់បងប្អូនអញ្ចឹងគឺឡើងទន់ឆ្ងាញ់ចូលជាតិហើយឡើង juicy ក្នុងនឹងហ្មងអញ្ចឹងបើសិនជាបងប្អូនចង់សាកអាចធ្វើតាមបានណា។